ហើយដល់ជិះរៀនគួរស្អីទេស្មានតែឲ្យមិនតាន់មកទៀតអីយើងឃើញស្អីឈុំមិញអើចាក់អូយអូយអាយ៉ាសោះខំតភ័យហើយគណៈទៅលុបប្រហាត់ទេអត់ផងយីអូយតតតតចៅអូយមកធាក់ចាប់យូរណាស់ខ្ចាញ់និយាយរកគ្នាឡៃតុបតែងខ្លួនមកមើលស្អាតទេអូយដូចកដោបសេះអូយខត់ហើយនេះហើយក្តៅទៀតខ្លួនខ្ញុំក្តៅហ្នឹងនេះប៉ុន្តែមិនក្តៅអាកាសធាតុណាក្តៅមនុស្សប៉ុន្តែនៅទីនេះដាក់មានមនុស្សផងមានទាំង2នាក់អូមែនតើកាលពីនឹងសត្វសត្វនេះនេះនេះគ្នាយើងស្មានទៅរូបចម្លាក់តើមីយោធុកមកអោចអូយកាត់លុយគ្នាម្ល៉េះអូយក្តៅនេះក្តៅរកមើលអង្សាអូយមកភ័ក្រគ្នាសោះឆ្លួតតែគ្នាអ្នកណាថាយើងមកភ័ក្រពួកហ្នឹងកុំយល់ច្រឡំខវណ្ណៈគ្នាហើយអូយមិនតែយូរាណែណែណែខ្លាំងម្លឹងម្លឹងនៅផ្ទះមានបាយហូបអត់ហ្នឹងអូអូយដាក់ទៅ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 អូយឈឺណោមនេះជួយយកទៅតិចមើលស្មានតែខ្លាំងអូយអូយចាំការហ្នឹងឯងបានគ្នាគេតែកុំឲ្យចូលផ្ទះអូអញ្ចឹងតែនៅក្នុងគុកហ្មងអូអ្នកគ្រូតោះចូលរៀនកូនកូនចាំអ្នកគ្រូអ្នកគ្រូសង្កេតឃើញថាពួកបងប្អូនដូចជាមិនសូវចេះត្រូវគ្នាសោះជាពិសេសអូយយេខ្ជើតជាមួយបងប្អូនខាងនេះពួកវារត់នឹងខ្ញុំមុនអ្នកគ្រូមែនហើយអ្នកគ្រូពេលឃើញខ្ញុំមើលលើមើលក្រោមហើយពេលមកពេលកោទៀតបើមិនជឿទេសួរបងណាន់បងបើបងស្វាត់អត់ទេអូយយេរត់នឹងគេមុនអ្នកគ្រូអ្នកគ្រូអ្នកណាធ្វើអ្វីអ្នកគ្រូដឹងទាំងអស់តែចាប់ពីពេលនេះទៅត្រូវខិតខំរៀនសូត្រឈប់ឈ្លោះគ្នាលឺនៅចាអ្នកគ្រូអញ្ចឹងបានល្អអ
មើលកូនណាំថ្ងៃនេះគ្នាយើងមករៀនគួរបានប្រហែលណាជំរាបអ្នកគ្រូបាន14ណាអូមកច្រើនតើអញ្ចឹងតោះយើងរំលឹកមេរៀនអ្នកគ្រូចង់សួរថាតើប្រទេសកម្ពុជាមានផ្ទៃដីប្រមាណគីឡូម៉ែត្រការ៉េខ្ញុំអ្នកគ្រូជារៀនអ្នកគ្រូផ្ទៃដីនៅប្រទេសកម្ពុជាមាន4000គីឡូម៉ែត្រគីបអូអ្នកគ្រូខំកាត់តែអោយយាយលក់ទឹកអូមិនត្រូវទេអោយយាយខំមើលមេរៀនឡើងវិញណាមកកូនកូនណាចាំញ៉ាំអ្នកគ្រូមកកូនចន្ទ្រាជម្រាបប្រសាសន៍អ្នកគ្រូផ្ទៃដីនៃប្រទេសកម្ពុជាមានប្រវែង 181,035 គីឡូម៉ែត្រការ៉េត្រឹមត្រូវអរគុណកូនចន្ទ្រាអង្គុយចុះចាអរគុណអ្នកគ្រូចាតោះកូនកូនឥឡូវយើងយកសៀវភៅមករៀនធ្វើលំហាត់ចាអ្នកគ្រូឥឡូវបងប្អូនអង្គគ្នាធ្វើតែយើងធ្វើបងប៉ែខ្ចីបន្តសិនមើលអីចឹងនិយាយមើលក្រៅបងប៉ែមើលណាគេអង្គុយពីក្រោយមានឡាតែយើងឃើញធំបោះលើឥឡូវកូនកូនចេញលេងសិនចុះកូនរកអ្នកគ្រូចេញលេងចាចាំនេះចេញចុះអរគុណអ្នកគ្រូអស់ខ្លាញ់កុយអាលីងតោះគុំនៅក្បែរទៅណានេះចង់ជ្រៃស្រួលកុយជាងឃើញហីនៅទីនេះហ៎មានតែយើងពីរនាក់អេអសមមុខអង្គុយលើចុងជ្រៃចឹងហ្នឹងមែនតើកដៅនេះឲ្យស្រីទឹកទៀតមែនតើអេក្មេងក្មេងទឹកហ្វាហ្វាកែវឥឡូវគេចេញរសជាតិថ្មីរសជាតិផ្លែឈើ6រសជាតិហ៎អូយមែននេះបងណាន់មែនគ្រាប់សានៅនៅខ្លាំងក្រោកទៅតិញយកអាណាខ្លះសេះតិចតិចអូខេអូខេបោះតោះយើងកុំយូរពេកណាបងរួចជាមកដល់ហើយជាតិជាឆ្ងាញ់ណាស់ណាខ្ញុំទឹកផ្លែឈើហ្វាហ្វារួចជាតិ blueberry ខ្ញុំទឹកផ្លែឈើហ្វាហ្វារួចជាតិ strawberry ខ្ញុំទឹកផ្លែឈើហ្វាហ្វារួចជាតិ passion ខ្ញុំរួចជាតិស្វាយខ្ញុំរួចជាតិគូលែនខ្ញុំរួចជាតិក្រូចខ្ញុំហ្វាហ្វាកូឡាខ្ញុំហ្វាហ្វាអ្នកខៀវខ្ញុំហ្វាហ្វាកុំនេះកែវរួចជាតិមួយណាក៏ឆ្ងាញ់បងប្អូនទឹកហ្វាហ្វាកែវគឺជាផលិតផលរបស់ក្រុមហ៊ុនសិង្ហួតហ្វាហ្វាហ្វូតខ្មែរយើងហ្នឹងផលិតតាមស្តង់ដារល្អណាស់ខ្មែរត្រូវគ្រប់គ្រងផលិតផលខ្មែរហើយលោកណាណាអូងាយស្រួលរកទេកន្លែងណាមានទូតកោទៅបាទទៅកន្លែងណាក៏មានលក់ដែរប៉ុន្តែយកឲ្យលើគេផងប្រយ័ត្នគេវាយម្ដងខ្ទើមម្ដងប្រុសដឹងហើយតើកូនកូនអ្នកគ្នាចូលរៀនតោះយើងចាំតែសារ៉ាំតោះចាតោះទៅទឹកផ្លែនេះតោះតោះតោះហ្នឹងហើយហើយចង់ដ
ើចូលទៅចូលអើយឃើញអីមកគេបោះយោអើយថៃជុកខ្មោចមើលជុកខ្មោចណាស់គ្នាយើទៅផ្ទះអស់ហើយមិនចឹងខ្មោចឡងហើយណាខ្មោចវិញវិញមិនក៏ឯងទៅគួយចាំក្បោឲ្យពីអ្នកឯងហ្នឹងតរអើយខ្មោចតាមកអត់នោះណាដឹងជួយស្រីស្រីបន្តនាអស់ហើយគឺកំប៉ាងជើងហើយអេគ្នាយើងមកអ្នក4នាក់នេះចុះអ្នកក្រោយលើសមកពីណាខ្មោចយោអូយអូយអ្នកគ្រូពេលខ្មោចឡើងរត់ចោលយើងបាត់ណៃគ្នាយើងចាប់ពីពេលនេះតទៅឈប់ឈ្លោះគ្នាលើនៅចាត្រូវចេះសាមគ្គីគ្នាហើយពេលមានរឿងអីត្រូវចេះជួយគ្នាចាមកខ្ញុំទៅមើលមុនអ្នកចើតណៃគ្នាយើងនៅចាំហ្នឹងណាខ្ញុំទៅមើលសភាពការសិនចាមានរឿងអីប្រាប់គ្នាផងចាណែណែណែខ្មោចតាមយើងមកអត់នោះក្នុងវត្តដែលវាហៀមមកចាំតែខ្លាចតើអូយចង់អត់ទៅដែរឆ្នាំមុននៅសាលាយើងមានមនុស្សប្រុស2នាក់ស្លាប់មានមនុស្សស្លាប់2នាក់ហេតុអីព្រោះពួកគេប្រើប្រាស់គ្រឿងញៀនរយៈពេលយូរទៅបណ្ដាលឲ្យពួកគេបាត់បង់សតិទីបំផុតក៏ត្រូវស្លាប់អូអញ្ចឹងគ្រឿងញៀនបំផ្លាញទាំងអនាគតហើយបំផ្លាញទាំងជីវិតទៀតត្រូវហើយអញ្ចឹងយើងគ្រប់គ្នាត្រូវជៀសឆ្ងាយពីគ្រឿងញៀនអញ្ចឹងយើងបបួលអ្នកគ្រូទៅធ្វើបំណងទិសកសោឲ្យពួកគាត់ទៅកុំឲ្យវិញ្ញាណនៅវល់វល់នៅសាលាទៀតអើយវល់វល់មិនហ៊ានចូលបន្ទប់ទឹកអីតោះយើងតោះតោះតោះពួកយើងទាំងអស់គ្នាចូលចិត្តញ៉ាំទឹកផ្កាផ្ក
សេងរួចហ្វាហ្វាហ្វូតផលិតឡើងតាមស្តង់ដារមានអនាម័យខ្ពស់រសជាតិឆ្ងាញ់មានវិញ្ញាបនបត្របញ្ជាក់ពីស្តង់ដារគុណភាពដល់ទៅ3